ខ្ញុំបាទសូមអនុញ្ញាតគោរពជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីសម្រាប់ថ្ងៃនេះខ្ញុំបាទសូមលើកយកនៅអត្ថបទថ្មីមួយមកជំរាបជូនប្រិយមិត្តបានជ្រាបដែលពាក់ព័ន្ធទៅនឹងបទសេចក្តីប្រកាសរបស់กระทรวงសុខាភិបាលដែលបានប្រកាសឬក៏អំពាវនាវឲ្យបងប្អូន អរព្រះរតនកថាដែលរស់នៅប្រទេសថៃហើយទើបទៅវិលត្រឡប់ចូលមកក្នុងប្រទេសកម្ពុជាវិញសូមមេត្តាបាទរស់នៅដាច់តលៃចំនួន14ថ្ងៃសិនបាទដាច់តលៃពីក្រុងព្រះសាដើម្បីឲ្យក្រសួងសុខាភិបាលនឹងធ្វើការតាមដានសុខភាពរបស់បងប្អូនបាទអញ្ចឹងសូមប្រិយមិត្តទាំងអស់តាមដានស្ដាប់នៅក្នុងសារនោះរួមនេះអ ઠવા បនេះខ្ញុំបាទជំរាបជូនដូចតទៅប្រិយមិត្តជាទីមេត្រីស្របពេលដែលប្រទេសថៃទិញសេចក្តីប្រកាស បិទច្រកព្រំដែនទាំងអស់ជាមួយនឹងកម្ពុជាចំនួន14ថ្ងៃរួចមកបាទគឺក៏សមគលឃើញថាបងប្អូនប្រជាពលរដ្ឋខ្មែរដែលរស់នៅក្នុងប្រទេសថៃដើម្បីរកទទួលទាននោះបាទគឺថាគាត់វល់តម្លប់មកកាន់ស្រុកកំណើតឬក៏ប្រទេសរបស់យើងវិញយ៉ាងច្រើនតែម្ដងបាទ អ <imit> ញ្ច <imit> ឹងក្រសួងក៏ធ្វើសេចក្តីប្រកាសបាទជាមួយគ្នានេះដែរក្រសួងសាធារណការតាមរយៈនាយកដ្ឋានបាទបុយុទ្ធប្រឆាំងនឹងជំងឺឆ្លង CDC បានចេញសេចក្តីជូនដំណឹងនៅព័ត៌មានមួយដល់បងប្អូនដែលទើបតែធ្វើដំណើរទៅឡប់មកពីប្រទេសថៃចូលក្នុងប្រទេសរបស់យើងវិញនោះសូមមេត្តាបាទនៅដាច់តឡៃពីក្រមព្រុសាឬក៏ដាក់ខ្លួនបាទនៅដាច់តឡៃចំនួន14ថ្ងៃពីក្រមព្រុសាបាទដើម្បីតាមដានសុខភាព បាទបាទមានចេញរោគសញ្ញាអ្វីមួយឬក៏ក្រែងលោកថាចេញរោគសញ្ញាអ្វីមួយនោះបាទសូមបងប្អូនមេត្តាកាថាខលទៅលេខ115បើដើម្បីពិគ្រោះនៅជាមួយរបស់បងប្អូនអញ្ចឹងនេះជា program មួយដែលជម្រាបជូនឲ្យបងប្អូនទាំងអស់ជាពិសេសគឺបងប្អូនដែលទើបតែត្រឡប់មកពីប្រទេសថៃមេត្តាជៀបនឹងចូលរួមអនុវត្ត តាមក eh ារអំពីមនេះរបស់ក្រសួងមកដើម្បីការពៀននូវសុខភាពផ្ទាល់របស់ពួកយើងព្រោះយើងបាទមិនដឹងទេថាតើខ្លួនយើងដែលទៅទៅត្រឡប់មកពីប្រទេសថៃហ្នឹងមានសុខភាពល្អឬអត់ឬក៏ជាប់មានរោគកូវីដ19មកក្នុងខ្លួនដែលឬអត់បាទហើយអឺ ក្រុមគ ուս ាពួកម្ដាយកូនចៅយើងដែលនៅសុខអํานាតនោះក៏យើងមិនទាន់ដឹងថាតើពួកគាត់មានសុខភាពល្អឬក៏មិនល្អទេប្រុតថាកូវីដ19បើសិនជាផ្ទុកឬអ្នកណាគឺមិនទាន់ដឹងភ្លាមពីប្រិមត្តបាទប្រើពេលអស់14ថ្ងៃទៅ28ថ្ងៃនោះដើម្បីត្រួតពិនិត្យនៅសុខភាពបាទធ្វើដឹងលទ្ធផលបាទអញ្ចឹងបងប្អូនដែលអញ្ជើញមកពីប្រទេសថៃសូមមេត្តាជ្រាបព័ត៌មាននេះឲ្យយោគយល់ដល់ក្រសួងបាទនិងសង្ឃឹមថាបងប្អូននឹងចូលរួម នឹងគាត់តាមការស្នងពររបស់ក្រសួងខ្លាបាលដើម្បីត្រួតពិនិត្យសុខភាពរបស់បងប្អូន14ថ្ងៃມັນយូរទៅបងប្អូនបាទគឺថា ដើម្បីជីវិតរបស់យើងសក្សាណជួបជុំគ្រូសាស្ត្រតទៅគួរតចូលរួមទាំងអស់គ្នាបាទដើម្បីទ្រុបផលិតសុខភាពថាតើបងប្អូនមានសុខភាពល្អមឹងល្អនោះសំណុកខាងក្រសួងព្យាបាលបងប្អូនបាទអញ្ចឹងសូមបងប្អូនទាំងអស់មេត្តាចូលរួមបាទតាមការសនុំពររបស់ក្រសួងបាទព្រោះថា COVID-19 បានវិលមុខនៅគ្រប់បន្តាប្រទេសទាំងអស់ប្រទេសថៃក៏កើនឡើងប្រទេសយើងក៏កើនឡើងអញ្ចឹងយើងយាយថាការពៀប្រស័យជាងព្យាបាលបងប្អូនបាទ យើងត្រាំទៅ14ថ្ងៃទេបាទដើម្បីឲ្យខាងក្រសួងន부ត្រុបដែតសុខាភិបបាទបើបើសិនជាយើងមិនមានអកករណី Covid-19 ផ្ទុកក្នុងខ្លួនទេយើងជឿនទៅជួបជុំគ្រូសាស្ត្រជាធម្មតាបាទតែក្នុងរយៈពេល14ថ្ងៃនេះសូមបងប្អូនមេត្តាយុគយលបាទនិងអនុវត្តតាមការណែនាំរបស់ក្រសួងបាទហើយខ្ញុំបាទសូមជូនពរឲ្យបងប្អូនទាំងអស់បាទជួបផ្ទះសក្តីសុខជាពិសេសគឺពេកថត់ពីជំងឺ Covid-19 នេះផងដែរបាទទាំងអស់គ្នាតែម្ដងបាទសូម អរបរមីព្រះជួយថៃសាបងប្អូនខ្មែរយើងក៏ដូចជាបងប្អូនទាំងអស់ក្នុងពិភពលោកបានអោយចិះផុតទាំងអស់គ្នាតែម្ដងពីជំងឺ Covid 19មួយនេះបានហើយកុំភ្លេចបានជួយចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពីខ្ញុំបាទជារៀងរាល់ថ្ងៃបាទខ្ញុំបាទក៏សូមអរគុណផងដែរបាទព្រឹម្ដិដែលខំតាមដានទស្សនាតាំងពីដើមរហូតដល់ចប់បាទរថយន្តកម្ពុជាក៏របស់ខ្ញុំបាទដែលកើតមានដោយចេតនាក៏សូមព្រឹម្ដិមេត្តាខន្តីពេទោ បាទរដ្ឋកម្ពុជាជកងតេញនេះហើយជួមជីមតិច្បល់មកហើយខ្ញុំបាទនឹងទទួលយកដោយក្តីរីករាយបាទហើយសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមគោរពលា